ម្នាយម្នាយឲ្យប្រិមត្តយើងទៀមផុតពូមកស្គៀបានចូលលេងវគ្គភីសេរីចាស់ឲ្យប្រិមត្តយើងម្នាយឲ្យប្រិមត្តយើងលោយោលោយោបណ្ដោយអូមានប្រដាប់ជីហោះទៀតហើយប្រិមត្តយើងនៅចាំអត់នេះផ្ទះភីសេរីចាស់ប្រិមត្តយើងហើយសំខាន់មានអាប្រដាប់ហោះស្លាប់ហោះទៀតប្រិមត្តយើងនេះលោយោលោយោបណ្ដោយប្រិមត្តយើងប្រិមត្ត Free Fire យើងចង់ចេះចូលលេងវគ្គភីសេរីចាស់ហ្នឹងអត់ចាំពូមកស្គៀប្រាប់ពីរបៀបចូលលេងម្នាយឲ្យប្រិមត្តយើងតកោសេរីចាស់យើងអាចទិញបានហើយយើងអាចរើបានទេប្រិមត្តយើងដាក់បានច្រើនប្រិមត្តយើងចង់ដាក់តកោម៉ាបាន100 1000ប្រិមត្តយើងនេះមើលអូ my god ប្រិមត្តយើងតកោសេរីចាស់ប្រិមត្ត Free Fire យើងនៅចាំអត់ការចំណង Free Fire ឲ្យយើងដើររើតកោបានពេលនេះតកោយើងដាក់បានច្រើនចង់ដាក់20ក៏បាន30ក៏បានពេលតកោអមច្រើនប្រិមត្តយើងហើយប្រិមត្តយើងនៅចាំណាប្រិមត្តយើង Victory សេរីចាស់អាការចំណងយើងចូលវាយគ្នាប្រិមត្តយើងហើយអាពេលហ្នឹងគឺយើងលេង Free Fire សប្បាយខ្លាំងមែនតើប្រិមត្តយើងយើងចូលទៅ Victory វាយគ្នាប្រិមត្តយើងដាក់ skill បតោវាយគ្នាបតោម៉ែម៉ែម៉ែនឹកឃើញអាហ្នឹងគឺនឹកឃើញដល់រឿងហ្នឹងគឺអនុស្សាវរីយ៍ប្រិមត្តយើងសប្បាយជុំញ៉ាប្រិមត្តយើងហើយសំខាន់ចូលលេងវគ្គបើមកដល់សេរីចាស់គឺសិតតែ map សេរីចាស់អ្នកគ្នាហើយសំខាន់យើងអាចជិះស្លាប់ហោះបានប្រិមត្តយើងស្លាប់ហោះនេះគឺលយមែនតើប្រិមត្តយើងហើយនេះប្រិមត្តយើងគឺជាផ្ទះភូមិទឹកលិចសេរីចាស់ប្រិមត្តយើងប្រិមត្តយើងនៅចាំផ្ទះមួយនោះប្រិមត្តយើងនេះប្រិមត្តលី Free Fire យើងណាខ្លះនៅចាំផ្ទះភូមិទឹកលិចមួយហ្នឹងកុំភ្លេចចូល comment ខាងក្រោមពូមកស្គីបានដឹងភូមិប្រិមត្តយើងចាំអត់នេះម៉ែម៉ែម៉ែនឹកឃើញអាផ្ទះហ្នឹងគឺនឹកឃើញមែនតើប្រិមត្តយើងហើយអាផ្ទះមួយហ្នឹងគឺជាផ្ទះនៅក្នុងភេទសេរីចាស់ហ្នឹងប្រិមត្តយើងក៏ប៉ុន្តែឥឡូវ Free Fire បាត់ដកទៅវិញបាត់ហើយប្រិមត្តយើងគឺនឹកឃើញរឿងហ្នឹងគឺកំសត់ខ្លាំងមែនតើប្រិមត្តយើងនឹកឃើញហ្នឹងគឺឈឺចាប់ប្រិមត្តយើងមិនគួរណា Free Fire ដកផ្ទះសោះប្រិមត្តយើងអើយកំសត់ខ្លាំងណាស់ហើយនេះប្រិមត្តយើងគឺជាទំនប់ទឹក Free Fire សេរីចាស់ប្រិមត្តយើងក៏តែឥឡូវ Free Fire បានដកទៅវិញបាត់ហើយប្រិមត្តយើងក្រោយឃើញហ្នឹងគឺនឹកឃើញអនុស្សាវរីយ៍ច្រើនតែប្រិមត្តយើងហើយប្រិមត្ត Free Fire យើងណាខ្លះដែលលេងតន់ចំនួនទំនប់ទឹកសេរីចាស់មួយហ្នឹងភូមិដើមជ័យប្រិមត្តយើងកុំភ្លេចចូល comment ក្រោមផងថាលេងតន់អត់ហើយប្រិមត្តយើងណាខ្លះនៅចាំទំនប់ទឹកសេរីចាស់មួយហ្នឹងអូលយខ្លាំងប្រិមត្តយើងកាលហ្នឹងសប្បាយលេងប្រិមត្តយើងកាលហ្នឹងក៏តែឥឡូវអា Free Fire បានដកទៅវិញបាត់ហើយប្រិមត្តយើងក្រោយឃើញគ្រឿងហ្នឹងគឺខឹងអា Free Fire ខ្លាំងមែនតើនឹងគួរណាដកទំនប់ទឹកសោះប្រិមត្តយើងហើយអាកន្លែងមួយហ្នឹងដូចជាគេហៅថាភូមិដើមជ័យចឹងប្រិមត្តយើងពូមកស្គីចង់ភ្លេចប្រិមត្តយើងហើយប្រិមត្ត Free Fire យើងណាខ្លះដែលនៅចាំស្លាប់ហោះនេះប្រិមត្តយើងអាស្លាប់ហោះហ្នឹងគឺលយប្រិមត្តយើងហោះបានឆ្ងាយប្រិមត្តយើងក៏ប៉ុន្តែឥឡូវហ្នឹងអា Free Fire បានដកអាស្លាប់ហោះទៅវិញបាត់ហើយប្រិមត្តយើងគឺពូមកស្គីខឹងអា Free Fire ខ្លាំងមែនតើមិនគួរណាដកស្លាប់ហោះសោះប្រិមត្តយើងហើយសម្រាប់វគ្គបើមកដល់សេរីចាស់ភីសេរីចាស់គឺយើងអាចចូលលេងបានប្រិមត្តយើងហើយសំខាន់ហើយគ្នាលេងបានទៀតប្រិមត្តយើងហើយរបៀបក្នុងការចូលលេងវគ្គភីសេរីចាស់គឺអបបាទេប្រិមត្តយើងគឺងាយស្រួលខ្លាំងមែនតើប្រិមត្តយើងគ្រាន់តែប្រិមត្តយើងធ្វើការចូលទៅ copy យកកូដដែលពូមកស្គីដាក់នៅក្រោម comment ហ្នឹងយក copy កូដទៅដាក់កន្លែងវគ្គក្រាស់ឡាញប្រិមត្តយើងយើងអាចចូលលេងវគ្គភីសេរីចាស់បានគឺងាយស្រួលទេប្រិមត្តយើងអញ្ចឹងចាំពូមកស្គីតម្លាក់កូដនៅក្រោម comment ហ្នឹងចាំប្រិមត្តយើងអាច copy កូដពីក្រោម comment ទៅពូមកស្គីទៅ copy លេងបានប្រិមត្តយើងនិយាយទៅចូលលេងវគ្គហ្នឹងគឺងាយស្រួលទេប្រិមត្តយើងប្រិមត្តយើងគ្រាន់ធ្វើការ copy កូដដែលពូមកស្គីតម្លាក់នៅក្រោម comment យកទៅ copy ទៅកន្លែងអាវគ្គក្រាស់ឡាញប្រិមត្តយើងដាក់កន្លែងវគ្គក្រាស់ឡាញគឺយើងអាចចូលលេងវគ្គភីសេរីចាស់បានប្រិមត្តយើងហើយសំខាន់យើងអាចហៅគ្នា8នាក់ចូលលេងបានប្រិមត្តយើងគឺងាយស្រួលលេងទេប្រិមត្តយើងហើយចឹងសង្ឃឹមថាប្រិមត្តយើងយល់ហើយអាចចូលលេងបានគ្រប់គ្នាបើសិនជាមានចម្ងល់អាច comment សួរពូបាស្គីទៀតបានណាហើយចឹងវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរហើយប្រិមត្តយើងបានឃើញវីដេអូនេះហើយកុំភ្លេច like, share, follow ពូបាស្គីនេះផងណាហើយបើសិនជាអ្នកគ្នាចង់ដាក់ពេជ្រ game អាចដាក់បាននៅខាង Net Online Store សម្រាប់ឈ្មោះ page របស់គាត់ហើយនិង link website ពូបាស្គីដាក់នៅក្នុង comment ណាអាចតាក់ទងខាងគាត់បាននេះហើយប្រិមត្តយើងនៅចាក់ផ្ទះទៅមកនេះកាលមុនណាពូបាស្គីលេង Free Fire ដបចូលទៅផ្ទះហ្នឹងគឺគឿបនៅក្នុងប្រិមត្តយើងតែក៏ប៉ុន្តែឥឡូវ Free Fire បានដកវិញបាត់ហើយប្រិមត្តយើងគឺនឹកឃើញរឿងហ្នឹងគឺខឹងអា Free Fire ខ្លាំងមែនតើមិនគួររត់ដកផ្ទះសោះប្រិមត្តយើងហើយចឹងវីដេអូពូបាស្គីនេះក៏មានតែប៉ុណ្្នឹងដែរអរគុណច្រើន bye bye ប្រិមត្តយើង។